I'm vengeance. អរប្រោរអរគ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីចាំថ្ងៃនេះរៀងចាញ់រៀងយូរបន្តិចអ្នកអរគ្នាអឺថ្ងៃនេះដែរខ្ញុំនឹងមកធ្វើការ review ទៅលើកីឡាករ highlight ថ្មីដែលគេចែក free យើងគឺកីឡាករ Neymar តែម្ដងហើយយ៉ា Neymar នៅក្នុងនេះគឺយើង trend គាត់ទៅគឺបាន rating 96ហើយយើងដាក់គាត់ជានៅក្នុង team បាន99មិនថាជា Rona ទេរែងជាខ្សែប្រយុទ្ធក្លាប់ឆ្វេងឬក៏ជា second striker ហ្នឹងក៏គាត់បាន99ដូចគ្នាដែរអ្នកទាំងអស់គ្នាហើយនេះគឺជា version Neymar ដែលរបស់ free ចង់ខ្ញុំបញ្ជាក់ត្រឹមថារបស់ free version Neymar free ដែលមាន rating ខ្ពស់ជាងគេហើយដែលមិនគេធ្លាប់ប្រាច់របស់ free ឲ្យយើងដែរដូចជាអូមិនមែនរបស់ free ទេនេះគឺការបើកការពី World Cup មកបាន MS 95បន្ទាប់មកយើងមានplayer of the week 95ដែរតែការដាក់គាត់ចូលមក rating គឺគាត់បានត្រឹម98ឯទេអ្នកនរគ្នាបាន99ដូច Neymar ដែលគេចែក free នេះទេអញ្ចឹង Neymar នេះគឺជា version 1ដែលគេចែក free បាន rating ខ្ពស់ឲ្យអ្នកនរគ្នានិយាយទៅរបស់គេចែកឲ្យកម្រ rating មក100ឯអ្នកនរគ្នាដូចរកការ Neymar ដែលគេចែកឲ្យ Neymar នេះឯងគឺ99ដូចគ្នាទេអត់បាន100ទេលើកលែងតែរបស់ដែលយើងបើកឯហ្នឹងគឺអាចបាន100យ៉ាងនេះគឺយើងមកមើលNeymar មួយនេះហើយNeymar នេះគឺវ័យ30ឆ្នាំឯណោះហើយជា creative playmaker ហើយឃើញថា offensive នេះគាត់ខ្ពស់មែនតើគឺជាការញាក់បាល់យើងមិនໃຫយទេគឺល្អខ្លាំងហើយការសុតកោក៏ល្អដែរហើយអ្វីដែលខ្ញុំសង្កេតឃើញគឺគាត់ធ្លាក់ speed ជាងមុនអ្នកនរគ្នាការមុន speed គាត់ល្អហើយឡូវ speed ត្រឹម72ទេបើជាយើងមកមើលNeymar នៅជាមួយជា Brazil ហើយជាមួយជា Brazil នេះ speed គាត់ក៏75ដែរហើយបើមកកាន Neymar player of the week នេះវិញក៏ speed គ្រឿងគ្រាន់មកដែរអ្នកនរគ្នាយទៅគឺគាត់ចាប់ផ្ដើមធ្លាក់ហើយនេះ speed 76ធ្លាក់ម្ដងម្លេះម្ដងម្លេះហើយនៅម៉ាយចុងក្រោយរបស់យើងគឺ speed បានតែឯនេះទេអ្នកនរគ្នាពីបានតែ72ទេគឺធ្លាក់ speed ទៅហើយនៅម៉ាឡូវចាប់ marketing power ក៏មិនត្រូវជាល្អដែរយើងដឹងហើយថានៅម៉ាការសុតរបស់គាត់មិនត្រូវល្អទេប៉ុន្តែគាត់មានការសុតកោងល្អជាមួយនឹង skill គឺកប់ស្រីតែម្ដងខ្ញុំអត់និយាយទេគឺមានច្រើនមែនតើគឺទៅតែ skill ល្អតែម្ដងអ្នកនរគ្នាហើយបើថាអ្វីខ្ញុំឃើញហ្នឹងគឺអត់មានស្គីសុតទេមានតែការសុតបាល់កោងពីចម្ងាយមួយទេស្គីសុតអញ្ចឹងកុំឲ្យចាំយូរយើងទៅមើលការលេង highlight របស់អ្នកគ្នាអូខេអ្នកនរគ្នាណេម៉ាមួយនេះយើងដឹងច្រើនហើយថាគាត់ប្រកាញ៉ាក់អញ្ចឹងណាគឺយើងដឹងហើយថាណេម៉ាគ្រប់គ្រប់ទាំងអស់ដែលនៅក្នុងប៉ះនេះគឺសិតតែប្រកាញ៉ាក់ប៉ុន្តែខ្ញុំសង្កេតឃើញថាណេម៉ានៅក្នុងនេះគឺពិសេសមួយគាត់ជាតម្រង second striker ហើយការសុតរបស់គាត់នឹងគឺវារៀងគ្រាន់មកជាងណេម៉ាដតៃទៀតចឹងណាហើយឃើញថាការសុតជាតែការសុតកោងរបស់គាត់នឹងគឺច្បាស់មែនតើគឺបើមិនបកគោទីទេក៏ចូលដែរចឹងសរុបមកវិញគឺណេម៉ាដែលគេចែកឲ្យនេះគឺជាណេម៉ាដែលមាន rating ខ្ពស់ជាងគេជារបស់ free ចឹងណាហើយគាត់គឺល្អអាចថាការសុតកោងគឺច្បាស់ខ្លាំងគឺខ្ញុំចូលចិត្តលេងកោងណែនចឹងណេម៉ានៅក្នុងនេះគឺល្អណែនអ្នកនរគ្នាចឹងសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តលេងដូចខ្ញុំដែរកុំភ្លេចសុតកោងឲ្យច្រើនច្រើនជាមួយណែម៉ាមួយនេះគឺសុតល្អមែនតើចំពោះបាល់កោងណែនអ្នកនរគ្នាចឹងមានតែប៉ុណ្្នឹងទេអ្នកនរគ្នាជួបគ្នាវីដេអូបន្ទាប់បាយបាយ